ូខេសួស្តីយើងអរគ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតហើយហាងលូទូសម្ដី Electron Shop បាទថ្ងៃនេះខ្ញុំនឹងធ្វើការ unbox ទៅលើប្រភេទទូរស័ព្ទដៃប្រមាណ Huawei ដែលទើបតែបើកលក់ក្នុងពេលប្រហែលជា2ថ្ងៃនេះទេបាទគឺទូរស័ព្ទប្រភេទតាមថាវិការបាទគឺសេរីម៉ាក A5S បាទដែលវាបំពាក់មកជាមួយនឹង RAM ទំហំ 3GB បូកជាមួយនឹងអង្គផ្ទុកទិន្នន័យរហូតដល់ទៅ 32GB បាទហើយតម្លៃវាត្រឹមតែ$159ទេហើយវាមានកម្មវិធី scan មុខ scan អីអេក្រង់ពេញ full view ដំណក់ទឹកនេះបាទអូខេហ្នឹងហើយអញ្ចឹងចាំតិចទៀតយើងធ្វើការអានមកជាមួយគ្នាថាវាមានរូបរាងយ៉ាងណាហើយថាវាមានអីខ្លះនៅក្នុងហ្នឹងដែរបាទហើយអ្វីដែលពិសេសគឺវាមានថែមជូនជាមួយនឹងកាសក្រោបជាមួយដែរក្នុងពេលបើកលក់ជាផ្លូវការក្នុងពេលប្រហែលថ្ងៃនេះដែរបាទអូខេយើងនឹងធ្វើការអានមកទាំងអស់គ្នាជាមួយនឹងម៉ូដែលថ្មី Huawei A5S អូខេមកយើងធ្វើការអានមកទាំងអស់គ្នាតើវាមានរូបរាងយ៉ាងណាបាទនេះគឺខ្ញុំអានបកទៅលើពណ៌ខ្មៅដាក់ក្នុងនោះគឺ Midnight Black អូខេហ្នឹងហើយយើងអានមកទាំងអស់គ្នាហ្នឹងហើយបើកមកគឺឃើញមានដបងគឺមានទូរស័ព្ទមួយណាបាទតោះមកយើងមើលវាហ្នឹងនេះវាជាប់មកជាមួយនឹងនេះគឺជាបានធានាហ្នឹងណាហើយមកចូលចាក់ SIM នេះគឺជាសភៅណែនាំអូខេតោះមកគឺវាមានដែរខ្សែ USB ប្រភេទ C បាទសា Huawei បាទហៀងទូចទៅនេះធ្វើយើងមកទិញទូជាងមួយដែរផ្សេងផ្សេងបាទហ្នឹងហើយហើយកាសមួយដែរហ្នឹងហើយអស់ហើយប៉ុណ្ណឹងបាទហើយនឹងកាសក្តោបមួយបាទកាសក្តោបហ្នឹងគឺ free សម្រាប់ទៅការកំងទុកមុនអញ្ចឹងណាព្រោះវាបើកជាផ្លូវការក្នុងពេលប្រហែលថ្ងៃនេះគឺអ្នកដែល order ទុកគឺមានកាសបាទអូខេកាសធំណាកាសក្តោបជាហ្នឹងហើយរូបរាងវានេះគឺរូបរាងវាអូខេបោះខ្មៅក្រឹបមកបាទគេដាក់ Midnight Black ហ្នឹង Midnight ត្រូវខ្មៅពីយប់បាទរូបរាងនេះទូវាអីបាទក្រើមវាមិនក្រើមអីនេះយើងវាហើយក្រើមតិចអីនេះបាទហើយខ្នងក្រោយវាបែបជាប់តែផ្លាតកញ្ចក់អីណាបាទខ្ញុំបញ្ជាក់តិចកាមេរ៉ាវារៀងដូច A7 អញ្ចឹងគាត់ថា A7 កាមេរ៉ាភ្លួនេះកាមេរ៉ាតែមួយគ្រាប់ទេតែទំហំ13 Megapixel បាទជាមួយនឹង flash មួយគ្រាប់បាទaperture វាគឺ 1.8 បាទបាទហើយកាមេរ៉ាមុខនេះបើកមកទៅថាហូបហៀងឬមិនវិញហ្នឹងហើយបាទអេក្រង់ដំណក់ទឹកអេក្រង់ពេញហៀងដំណក់ទឹកមិនតិចនេះបាទវាយាយទៅវាធ្វើតាម Oppo Series F9 ដែលចេញមុនគេយើងនឹងស្អាប់ហើយអេក្រង់ដំណក់ក្រឹបគឺដំណក់ទឹកហ្នឹងគឺមានតែ Oppo F9 ដែលចេញមុនគេមកបាទគាត់ថាពួកគាត់ធ្វើមកក្រោយវាកែគ្នាតិចទៀតជួយណាបាទជាកាមេរ៉ាខាងមុខតើដូចជា8.5 នេះខ្ញុំផ្លិចបាត់ណាអូខេហើយកាមេរ៉ាវាច្បាស់វាបំពាក់មកជាមួយនឹងកម្មវិធី AI ដូចគ្នាហើយស្កែនមុខដោះសោបាននេះគឺអេក្រង់ដំណក់ទឹកយ៉ានេះនេះហ្នឹងហើយត្រង់ដំណក់ទឹកបាទរូបរាងវាគឺអញ្ចឹងមានអារម្មណ៍ថាវាស្រាលជាងភេទពួក Y 7 A7 គឺហៀងស្រាលជាងបាទតែអេក្រង់វាប៉ុនគ្នាអេក្រង់វាទូជាងបន្តិចនេះ 6.1 ឯងបាទនៅ 6.22 បាទហ្នឹងហើយអូខេនេះគឺជា Huawei Series ថ្មីហើយតម្លៃត្រឹមតែ$159ទៀតថែមជូនជាមួយនឹងកាសក្តោបជាមួយផងដែរចំនួនមានកំណត់បាទកាសក្តោបហ្នឹងណាអូខេហើយសម្រាប់អ្នកដែលត្រូវការកម្មងខាងខ្ញុំមាន delivery ជូននៅទីក្រុងភ្នំពេញហើយសម្រាប់ក្នុងខេត្តគឺខ្ញុំមានការដឹកជញ្ជូនដោយ free ដូចគ្នាតែគ្រាន់តែខ្ញុំផ្ញើឡានឲ្យបាទហើយសេវាកម្មខាងពួកខ្ញុំជាអ្នកចេញតែតម្រូវឲ្យបងប្អូនទាំងអស់គ្នាវេលុយមកមុនសិនបាទហើយនេះគឺជាប្រភេទទូរស័ព្ទដៃមក
smartphone mạ Huawei bà model máy ACE A5s làm ACE chọn một trong mấy Oppo bà xem một hay xem rap model này đâm lại trong tay mà rồi hà sắp bấm bùn là thế bà bóng ôn trái cá ai tên em nó mà lấy bọc nhóm xôn chụp mũ ở xôn chụp bớt bài bấm vấy hà phạm phải phí bà năng lấy ở phí mà lấy nhóm tốt xôn lập mũi chẳng cho hà phạm phải phí rưu xôn cao bốn phải phí cái này phạm bà được ai cho được kê hạ thông bò bọc nhóm của bạn ở lên phone shop Facebook page nhá hay YouTube của bọc nhóm channel không thể chụp like và subscribe không bà ok nâng chạm mơ mở miên video xem xem tiếp chạm mơ nhóm bọc học ai to thì to thời tiết bà hãy học con trai này bạn thử xin là video clip mới nhỉ bà.